សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីហ្នឹងហើយគឺថាខ្ញុំបានមកវិញហើយដោយសារតែថ្ងៃហ្នឹងយើងរវល់ខាងមែនទែនអត់សូវបានលេងទេអញ្ចឹងហើយការលេងយក Mythic របស់ខ្ញុំគឺថាវារៀងយូរតិចហើយអស់ច្រឡំមិនមែន Mythic ទេ Legend អ្នកគ្នា Legend Nice. ក៏ប៉ុន្តែ Legend ហ្នឹងមិនមែនជាឧបសគ្គសម្រាប់ខ្ញុំទៀតទេក៏ដោយសារតែថ្ងៃមុនហ្នឹងខ្ញុំទុកឲ្យ bot លេងឲ្យ bot លេងយកបាន Legend បាត់ហើយហ្នឹងដោយសារតែ Legend យើងបានហើយអញ្ចឹងហើយយើងក៏ឈប់យក Legend ទៀតហើយគឺថាខ្ញុំថ្ងៃហ្នឹងខ្ញុំនឹងលេងយក Immortal ស្ដាប់អត់ច្រឡំទេថា Immortal 100ផ្កាយមិនអស់ដល់ជាតិក្រោយហ្នឹងហើយអ្នកនរគ្នាមិនដឹងថា Immortal ចូលដំបូងគឺធ្វើអីអ្នកនរគ្នាគឺចូលដំបូងហ្នឹងគេមក clear lane កដាអញ្ចឹងណាហើយការ clear lane យើងនេះដែរហ្នឹងគឺថាអត់បាញ់ minion ទេគឺថាបាញ់មនុស្សយកតែហ្មងដើរក្តៅសាច់ម្នាក់មួយទៅចាំយើងបាញ់ minion ហើយហេតុផលដែលខ្ញុំបាញ់មនុស្សហ្នឹងក៏ដោយសារតែនេះមានតែខ្ញុំចាំ support ពីក្រោយអញ្ចឹងណាថៃគ្រាហ្នឹងគឺថាជួយរុញផងជួយធាក់ផងហ្នឹងក៏ប៉ុន្តែនៅតែធ្វើអីគេអត់ចេញដែរហ្នឹងគឺថា enemy រត់បាត់ហើយហ្នឹងតែមិនជាអីទេគឺថាវគ្គនេះយើង clear lane កណ្ដាលហើយយើងគួរទៅជួយគ្នាយើងនៅ EXP អញ្ចឹងណាជួយគ្នាយើងនៅ EXP ហ្នឹងថាដុតគ្នាគេឲ្យរោរាក្តៅញាក់សាច់ចូលទៅមកហើយការមកជួយនេះគឺថាវាមិនអត់ប្រយោជន៍ទេក៏ដោយសារតែយើងនឹងបានមកខៀដែរដឹងបានវិណាទេខៀហ្នឹងឆ្ងល់ជួយម៉ែវាលោតជាសំណួរពេញគូក្បាលខ្ញុំថាចំខៀហ្នឹងវាយបានពីកាក៏ប៉ុន្តែខៀហ្នឹងយើងក៏កុំខ្វល់ដែរយើងជួយតែគ្នាយើងទៅបាយណាពេលវាយគ្នាយើងនៅ EXP រួចហើយយើងក៏ធ្វើការឡើងមកជួយតថខាងលើក៏ដោយសារថាខ្លាច enemy ហ្នឹងមកលួចតថអញ្ចឹងណាមានអីឡើងមកជួយតថកន្លែងនេះគ្នាយើងក៏ស៊ីតថហ្នឹងបានមួយទៅឃើញអត់ឃើញអត់អ៊ីម៉ូថគេលេងអញ្ចឹងណាលយលយ ទៅ បន្ទាប់មកយើងក៏ឡើងមក clear minion ធម្មតាទៅណាមើលទៅ clear minion អញ្ចឹងអ៊ីម៉ូថគេមានធ្វើអីច្រើនទេកែ clear minion ហើយជួយគ្នា clear minion ហើយជួយគ្នាទៅប៉ុណ្ណាហើយបន្ទាប់ពី clear mid lane រួចយើងក៏ចោលភ្នែកកលិចទៅឃើញ gold lane នោះណាគ្នាគេចិត្តដាច់ហើយចឹងហើយយើងក៏សម្រេចចិត្តជួយគេម្ដាយមួយជើងទៅណាជួយពុតសរសៃវាតិចទៅបន្ទាប់មកនោះយើងក៏សាចភ្លើងជះទៅដាក់កដាមុខហាណាប៊ីដោយសារតែហាណាប៊ីនឹងមុខក្រាស់ពេកចឹងហើយយើងក៏សម្រេចចិត្តជះភ្លើងពីក្រោយខ្នងគាត់វិញក៏ដោយសារតែខ្លាចគាត់ហ្នឹងអឺអត់ងាប់ចឹងណាមានអីបន្ទាប់ពីជះមកគាត់ក៏បាននិយាយវិញថាអត់អីទេតិចតាភ្លើងហ្នឹងអញ្ចឹងមែនណាមនុស្សមុខក្រាស់សូម្បីតែជះពីក្រោយខ្នងក៏មានអារម្មណ៍ថាតិចដែរដោយសារស្បែកគាត់ហ្នឹងក្រាស់បាត់ហើយហ្នឹងឥឡូវយើងឈប់ស្លេះពីហាណាប៊ីត្រឹមនឹងសិនចុះយើងក៏ធ្វើការមកស៊ីបើម៉ាទីនផ្លូវលើនេះវិញអាចច្រឡំផ្លូវលើអឺកន្លែង blue buff នេះវិញអើកន្លែងដែរម៉ាទីគឺធ្វើការវាយខ្ញុំតែវាយអត់បានទេខ្ញុំក៏ធ្វើបានកាត់បាក់និយាយវាយយកខ្ញុំលួចបើគាត់អស់មួយបន្ទាប់មកគ្នាគេក៏ដេញវាយខ្ញុំហើយខ្ញុំក៏បានសាច់ភ្លើងដាក់ស្អីគេ Hero នេះ Lelia ឯងសាច់ភ្លើងដាក់វាទៅដោយសារតែ Lelia នោះអត់ខ្លាញ់រំណាចភ្លើងទេអញ្ចឹងហើយយើងគួរសម្រេចចិត្តឲ្យបន្ថែមគាត់ឲ្យពេញម្លងគាត់អញ្ចឹងណាដាក់ទៅមកដុំពីរដុំទៅគាត់ថាគាត់អត់អត់ក្តៅទេគាត់ថាសុំមួយទៀតសុំមួយទៀតសុំមួយទៀតខ្ញុំទៅដាក់មកមួយទៀតទៅគាត់ថាដាច់គាត់បាត់ទៅហើយម៉ាទីនេះកាត់ទុកមិនសុខចិត្តជាមួយនឹង Lelia នោះគាត់ទៅចិត្តចាក់បកាច់កន្លែងគាត់ចាក់ខ្ញុំមិញហ្នឹងគឺថាខ្ញុំបានរត់ដូចខ្លួននេះខ្ញុំ recall មកផ្ទះតាន់មិញកុំអីខ្ញុំងាប់បាត់ហើយតោះយើងកុំឲ្យខាតពេលវេលាយូរយើងទៅតាមទៅស៊ី minion ជាធម្មតាអញ្ចឹងណាបន្ទាប់ពីស៊ី minion អស់មកសន្ទុះធំហើយហ្នឹងគឺថាអស់ minion នេះយើងធ្វើការមកជួយ EXP យើងវិញថា EXP យើងវាខ្ទប់ខ្លាំងមែនទែនគឺថាគេពាត់ចំទិសហើយគឺជាងស្អីទៀតអេគេធ្វើបាបគ្នាមែនលួយលអត់ឲ្យគ្នារស់ទេអីចាំមើលខ្ញុំចេញមុខទៅជួយ EXP ខ្ញុំម្ដងគឺថាកន្លែងនេះខ្ញុំអត់ recall ទេខ្ញុំធ្វើចាំជួយ EXP ខ្ញុំហើយកន្លែងនេះខ្ញុំធ្វើការវាយបែបនេះ data តែវាយវាអត់ទាន់ងាប់ទេគឺវាអត់ចុះមកខ្ញុំក៏រួចខ្លួនឯនេះមួយកន្លែងមិញនេះគឺថាខ្ញុំតំណាងខ្លាំងមែនទែនខ្ញុំអត់ងាប់ទេខ្ញុំរួចខ្លួនខ្ញុំ recall មកផ្ទះតាន់បន្ទាប់មកយើងក៏ធ្វើការដើរទាំងងងឿនទៅវាយ mid lane តទៀតមកដល់កន្លែងនេះវិញឃើញម៉ាទីជាមួយនឹងថៃគ្រាយើងក៏ពុំតែស្អិតរមួតអញ្ចឹងហើយយើងក៏មិនចាំយូរធ្វើការវាយដាច់ម៉ាទីមួយហើយក៏ដេញវាយលេលយ៉ាតទៀតតែហាណាប៊ីគេមកជួយតាន់យើងក៏រត់រួចខ្លួនកន្លែងនេះមួយទៀតទៅហើយអាកន្លែង3ដងដែរគឺថាមិនចំនួនខ្ញុំងាប់ទេអាហ្នឹងគឺចំនួនខ្ញុំ recall រួចខ្លួនហ្នឹងឯងអ្នកនរគ្នាតោះឥឡូវយើងកុំឲ្យតប៉ែយកក៏ទៅបន្តបេសកកម្មដើម្បីយកអឺ100 star របស់យើងតទៀតហ្នឹងតោះឥឡូវយើងទៅលេងក្រោមដោយសារលេងក្រោមគឺថាអ៊ូអខ្លាំងទេជាងគេធ្វើបុណ្យកឋិនទៀតហ្នឹងហើយយើងធ្វើការទៅអើតមើលតិចណាគេលោកអាចជួយអីខ្លះម្ដាយមួយជើងហ្នឹងទៅហើយកន្លែងនេះឃើញគ្នាយើងកំពុងតែវាយលេលយ៉ាទៅវាយដាច់លេលយ៉ាមួយហើយខ្ញុំក៏ slow តែអីទេកន្លែងនេះខ្ញុំក៏ឡើងធ្វើធ្វើការបុក turret គេខាងលើអញ្ចឹងណាដោយសារតែឃើញវាងកណៅដែរតែអឺហាណាប៊ីគេមកទប់ជាប់ហើយខ្ញុំក៏ធ្វើការដាក់មេប្រូកន្លែងនេះមួយទៅហើយកំពុងរត់បានពាក់កណ្ដាលផ្លូវនឹងគ្នាយើងក៏មកជួយល្អខ្លាំងមែនទែនគ្នាយើងហ្នឹងណា ហើយគ្នាយើងម្នាក់ហ្នឹងគ្មានអាណាទេក្រៅពីអាពួកម៉ាក់ខ្ញុំហ្នឹងទឹកដៃគឺថាប្រហាក់ប្រហែលគ្នាណាដូចអាចដូចគ្នាគ្រាន់តែវាយហាណាប៊ីមួយហ្នឹងគ្នាគេក៏ចាប់ផ្ដើមលើកតបមកវាយយើងវិញណាហើយយើងក៏ធ្វើការដេញវាយវិញទៅហើយម៉ាទីថៃវាជាមួយថ្មម៉ាទីនេះបែបខឹងអត់សុកចិត្តជាមួយថ្មនឹងធ្វើអីវាហ្នឹងអឥឡូវវាក៏ធ្វើការមកវាយកន្លែងថ្មទៀតហើយអឺជាប់ថ្មទៀតអាងាប់នឹងធ្វើស្លាស់បន្ទាប់ពីឃើញម៉ាទីងាប់ដែរណាធំមកយើងក៏ធ្វើការដេញវាយលេឌីយ៉ាកូនក្មេងជើងខ្លីៗយើងហ្នឹងតែគាត់ដោះស្បែកជើងរត់មួយហើយកន្លែងនេះខ្ញុំក៏បោះមកដុំភ្លើងទៅទៅកដាក្បាលគាត់ងាប់តែម្ដងហើយ Benny Data ហ្នឹងក៏ដូចចិត្តទៀតណាគឺថាសងសឹកឲ្យគ្នាគេត្មងកន្លែងនេះគេអត់សុខចិត្តទេគឺដាក់ខ្ញុំមួយខ្វាច់បកាច់អត់ទេ season ហ្នឹងត្រូវយក100ផ្លែបានអញ្ចឹងយើងអត់ទៅចាញ់ទេកន្លែងនេះដែរថៃកូរ៉េចូលលក់ជាប់ទៅដល់យើងក៏ធ្វើការសាច់ទុកចេះដុតកម្ដៅហើយឆ្អិនខ្លោចខ្ទេចខ្ទីលេងទៅមើលហើយកន្លែងផ្លូវក៏ដែរដែរគេថាយើងបានដុតឆ្អិនមនុស្សចំនួន4នាក់អញ្ចឹងណាមានទាំងប្រូម៉ាទីហាណាប៊ីអឺអេនជឡាយបែនីដេតាគេថាងាប់ខោជើងនេះអើយសក់កងក្មេងជើងខ្លីយើងនេះវិញយើងក៏ដាក់គាត់បង្ងាប់ទៀតហើយងាប់ជាមួយគាត់តែហ្មងហើយសាវែកនេះដែរគេថាបានទៅលើអមយើងអមយើងគេលយខ្លាំងមែនទេវាយអ៊ីរងាប់ខ្លួនឯងមកឲ្យទៅបានសាវែកអញ្ចឹងហើយអាពេលនេះដែរអាលូកាតក៏ធ្វើការវាយលោតហើយបន្ទាប់ពីខ្ញុំរស់ឡើងវិញដែរគ្នាគេក៏ធ្វើការរស់ឡើងវិញដែរអញ្ចឹងហើយគេក៏ធ្វើការមកដេញវាយគ្នាយើងទៀតណាខ្ញុំក៏អត់សំចៃអីដែរថាដុតឯងក៏បកាច់ងាប់មួយអញ្ចឹងទៅហើយក៏ដុតមួយទៀតដុតសង្ឃឹមថាបានគេច្រើនអញ្ចឹងបែរហ្នឹងតែក៏កុំសង្ឃឹមមកស៊ីឈ្នះគេវគ្គនេះដែរគេតាស៊ីឈាមមិនតាន់គេទេដោយសារតែគ្នាយើងពាក់សិតតែ Sky Piercer ទៅមកជាពិសេសអមអមមកវគ្គនេះដែរគេតាសាវេកទៀតហើយសាវេកលើកទី2អញ្ចឹងលយខ្លាំងមែនទេដោយខ្លាចយក100 star បានអញ្ចឹងវគ្គនេះយើងក៏ធ្វើការផឹងបុកគេដល់កហើយបុកមិនក៏អត់ចង់ចូលទេគ្នាគេប៉ាន់ប៉ាន់ខ្លាំងមែនទេតែអត់អីទេខ្ញុំគិតថាតស៊ូវាគង់តែបានសម្រេចណាក្រោយនេះយើងបុកតែគេមួយទៅបុកអត់ដល់ទេយើងក៏បុកទៀតយើងបុកមិនគេឲ្យបុកឲ្យតាលាលុតផ្ទះហ្នឹងខ្លាចជាផេះផងទៅមកបន្ទាប់ពីតស៊ូអស់មកសន្ទុះធំហ្នឹងយើងក៏ដាច់តរ៉េតគេអស់មួយទៀតតែតរ៉េតគេហ្នឹងអស់អាលិចហ្នឹងសល់តែមួយទេហើយកន្លែងនេះដែរយើងបុកទេទៅបុកឈ្នះទៅមកតមកយើងក៏លោឈាមអញ្ចឹងហើយមកកន្លែងនេះដែរគឺយើងរុញម៉ាទីមកឲ្យដេញវាយយើងតែយើងអត់អីទេយើងក៏អាចទប់ទល់ជាប់តែរុញម៉ាទីថយក្រោយវិញដាក់មកស្គីមួយទៀតបកាច់ហើយគេថាថ្ងៃហ្នឹងខ្ញុំហត់ខ្លាំងមែនទេបញ្ចូលសលេងឡើងចង់បាច់កំពងកអីគេថាអឺសឹកសឹករកអីខ្លាចញាក់ជ័យហ្នឹងបងប្អូនតែអីទេវគ្គនេះដែរគេថាយើងទទួលបានជោគជ័យហើយក៏ដោយសារតែគ្នាយើងមានប្រៀបលើគេខ្លាំងមែនទេអាលូកាត់ជោគកាត់ដល់ក្នុងផ្ទះអត់ខ្លាញ់មកឲ្យទៅឈ្នះអត់ខ្វល់កន្លែងនេះដែរអាលូកាត់ងាប់គ្នាយើងក៏ឈ្នះអញ្ចឹងហើយហ្នឹងហើយឥឡូវនេះដែរខ្ញុំគឺស្ថិតក្នុង Legend ហ្នឹងណាតែ Legend ផ្កាយ2 Legend V អឺគេ Immortal ដែរទេខ្វះតែប្រហែល100ផ្កាយទៀតគឺថាដល់ Immortal ហើយ ណានិយាយចេញមកប៉ាភ្លីប៉ាភ្លើកមិននឹងស្អីប្លុកឲ្យចោលមួយហ្នឹង